យុវជនម្នាក់ឈ្មោះយុនឈីងយៀនបានបាត់ខ្លួនពីពិភពមនុស្សអស់រយៈពេល3 ឆ្នាំប៉ុន្តែការពិតគេត្រូវបានអូសចូលទៅក្នុងពិភពអមតៈហើយរស់នៅទីនោះរហូតដល់3,000 ឆ្នាំដោយសារទេពកោសល្យដ៏អស្ចារ្យគេបានក្លាយជាអធិរាជយន្តមួយក្នុងចំណោមអធិរាជអមតៈធំទាំង10ប៉ុន្តែគេធុញនឹងការប្រកួតអំណាចនិងនឹកគ្រួសារគេក៏សម្រេចចិត្តត្រឡប់មកពិភពមនុស្សវិញពេលត្រឡប់មកដល់ឪពុកម្ដាយនិងប្អូនស្រីបានបាត់ខ្លួនយ៉ាងអាថ៌កំបាំងហើយដោយសារគ្រោះថ្នាក់ពេលឆ្លងពិភពកម្លាំងអមតៈរបស់គេស្ទើរតែអស់សូន្យអាវុធវេទមន្តក៏បាត់អស់អំណាចធំទាំងឡាយឆ្លៀតឱកាសនេះដេញសម្លាប់គេអធិរាជអមតៈក្លាយជាមនុស្សដែលគេមើលងាយប៉ុន្តែយុនឈីងយៀនមិនមែនមនុស្សធម្មតាគេប្រើចំណេះដឹងអមតៈបង្កើតថ្នាំបង្កើតអារេហាត់ឡើងវិញពីសូន្យដើម្បីសងសឹកស្វែងរកគ្រួសារហើយកែប្រែពិភពមនុស្សទាំងមូល